ន <izinhancığıát> ៅថ្ងៃទី20ខែកញ្ញាឆ្នាំ2023វេលាម៉ោង7ព្រឹកប្រជាពលរដ្ឋត្រូវរួមគ្នាធ្វើការវេកងទួងស្គទៀបប៉ោតនិងគោះត្រឡោកតាមគ្រប់មជ្ឈបាយដែលខ្លួនមានគ្រប់រេជាធនីខេត្តក្រុងគ្រប់មន្ទីរជំនាញគ្រប់ស្រុកគ្រប់ខណ្ឌនិងគ្រប់ឃុំសង្កាត់ព្រមទាំងជនរួមជាតិកម្ពុជាគ្រប់រូបដោយមិនប្រកាន់អាយុស្រទាប់វណ្ណៈពូសម្បល់មុខរបរ និងឋានៈសង្គមរួមគ្នាធ្វើការវេយគុំទងស្គោទៀបបោតនិងកុសត្រឡោកតាមគ្រប់បុជោបាយដែលខ្លួនមាននៅម៉ោង7ព្រឹកស្ថិតនៅថ្ងៃទី20កញ្ញា2023នៅគ្រប់ទីកន្លែងសាធារណៈសំខាន់សំខាន់រួមមានទីស្ដីការក្រសួងស្ថាប័ននិងអង្គភាពគ្រប់សាលារាជធានីខេត្តគ្រប់អពវត្តអារាមនិងសាលាប៉ុន ព្រមទាំងគ្រប់ទីប្រជុំសហគមន៍នៅតាមភូមិអោយបានកកកខ្ញ៊ូខ្ញាប្រកបដោយទឹកចិត្តមោទនៈនិងសុបាយរីករាយចំពោះព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៃការចុះបញ្ជីប្រាសាទកោះគេក្នុងបញ្ជីបេតិកភណ្ឌពិភពលោកក្រៅពីលើកឡើងខាងលើនេះក្នុងសាសជូនជូនរំជើបនៅថ្ងៃទី17កញ្ញា2023សម្តេចធិបតីនយោរដ្ឋមន្ត្រីហ៊ុនម៉ាណែតបានអំពាវនាវនីយ ដល់គ្រប់ស្ថានីយ៍វិទ្យុទូរទស្សន៍និងបណ្ដាញព័ត៌មានទាំងអស់មេត្តាជួយរួមសហការផ្សព្វផ្សាយព្រឹត្តិការជីវមតនភិបជាតដ៏មានសារៈសំខាន់នេះឲ្យបានទូលំទូលាយនិងអតិថិជនជាទីបំផុតសូមមជ្ឈិបផងដែរថារមណីយដ្ឋានបូរាណវិជាកោះគេនៃអតីតរាជធានីលឹងបរៈឬក៏ឆោកករបស់ព្រះរាជាណាចក្រកម្ពុជាត្រូវបានចុះក្នុងបញ្ជីសម្បត្តិបតិកភ័ណ្ឌរូបិយនៃមនុស្សជាតិ របស់អង្គការយូនីស្កូនៅថ្ងៃទី17កញ្ញា2023នេះហើយគណៈកម្មការប្រតិកភ័ណ្ឌពិភពលោកសម្រេចដាក់បញ្ចូលប្រាសាទកោះគេអសិតតរេជធានីលឹងបរៈឬក៏ឆៅកွာជាសមាជិកប្រតិកភ័ណ្ឌពិភពលោករបស់អង្គការយូនីស្កូនាកិច្ចប្រជុំគណៈកម្មការប្រតិកភ័ណ្ឌពិភពលោកលើកទី45ឆ្នាំ2023នៅទីក្រុងរីយ៉ាក់ប្រទេសអារ៉ាប៊ីសាអូឌីត នេះរសៀលថ្ងៃទី17កញ្ញា2023អរគុណប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចពាក្យថាជឿ Subscribe Like និង Share ជប់គ្នាជីវន្តជាមួយនឹង program ថ្មីថ្មីជប់បន្តទៀតសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ